បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំនៅលើកយកព័ត៌មានថ្មីមួយនឹងជម្រាបជូនដែលមានចំណងជើងថាគូឲ្យសរសើរខ្លាំងមែនទែនមានអនាម័យនៅ PTT ឬបានកាបូបលុយភ្ញៀវហើយទុកតតែម្ចាស់គេមករកវិញជាគំរូដល់ល្អយ៉ាងខ្លាំងសង្គមដែលមានមនុស្សស្មោះត្រង់មិនលោភលន់ទ្រព្យសម្បត្តិអ្នកដទៃជារឿយៗប្រិមិត្តតែងតែប្រទះឃើញព័ត៌មានផ្សាយពីបុគ្គលិកក្រុមហ៊ុន PTT ដែលយើងចិត្តស្មោះត្រង់រក្សាទុកអីវ៉ាន់និងទ្រព្យសម្បត្តិដែលភ្ញៀវផ្លេចនៅក្នុងកន្លែងរបស់ខ្លួនដោយរក្សាទុកទាំងនោះមិនប៉ះពាល់ឡើយរហូតតរតែម្ចាស់គេត្រឡប់មកជាប់ទៅវិញចាក់ស្ដែងយោងតាមគេហទំព័រ Facebook វណ្ណៈភ្នាក់ងារអចលនៈទ្រព្យនៅថ្ងៃទី30ខែមេសាឆ្នាំ2019នេះបានរៀបរាប់ថាពិតជាគួរឲ្យសរសើរខ្លាំងមែនទែននៅទឹកចិត្តមានអនាម័យដែលគាត់បានរើសបានកាបូបដែលមានភ្ញៀវភ្លេចនៅក្នុងបន្ទប់ទឹកនៃការ៉ាសាំង PTT ស្គុននៅវេលាម៉ោងប្រហែលជា 12:30 នាទីថ្ងៃទី30ខែមេសាឆ្នាំ2019ដែលគាត់បានយកមកប្រគល់ឲ្យខាងការិយាល័យទុកចាំម្ចាស់គេទទួលយកទៅវិញនៅក្នុងនោះមានទូរស័ព្ទ iPhone X មួយគ្រឿងលុយខ្មែរចំនួន400,000រៀលនិងលុយដុល្លារចំនួន3,000ដុល្លារព្រមទាំងអត្តសញ្ញាណប័ណ្ណនិងកាតគ្រីជាច្រើនទៀតមិនយូរប៉ុន្មានម្ចាស់កាបូបក៏បានទៅមកទទួលត្រឡប់យកទៅវិញនេះជាគំរូដ៏ល្អយើងគ្រប់គ្នាយកតម្រាប់តាមចូលយើងធ្វើអំពើល្អឲ្យបានច្រើនច្រើនគ្រប់គ្នាពិសេសអ្នកដែលអានសូមអរគុណបាទបងប្រុសម្នាក់គាត់បានភ្លេចកាបូបនៅក្នុងបន្ទប់ទឹកឯចំណែកអ្នកមីងម្នាក់គាត់បានរើសបាននៅក្នុងរើសបានកាបូបហ្នឹងហើយនៅក្នុងកាបូបនោះមានលុយខ្សែលុយខ្មែរនោះ400,000រៀលនិងលុយដុល្លារនោះចំនួន3,000ដុល្លារហើយនឹងទ្រូសັບ X មួយគ្រឿងទៀតផងបាទសូមឲ្យមនុស្សទាំងអស់គ្នាបាទយកគំរូតាមអ្នកមីងបាទដែលមានចិត្តល្អដែលបានរក្សាទុកឲ្យម្ចាស់ដើមគេវិញឥឡូវម្ចាស់ដើមគេក៏បានទទួលយកទៅវិញផងដែរបាទសូមថ្លែងអំណរគុណនិងអរគុណដែលបានស្ដាប់ព័ត៌មានហើយកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា